គោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងចូលស្តុកថ្មីមួយគ្រឿងទៀតហើយបងប្អូនណាបាទបាទបងប្អូនអឺបងប្អូនដែលចង់បានឆ្លាមបាទចង់បានឆ្នាំខ្ពស់អាចមើលមួយគ្រឿងនេះបានបងប្អូនណាបាទឆ្លាមឆ្នាំ2001បងប្អូនណាប្រភេទឡានស្អាតបងប្អូនបាទបាទឡាននេះគឺប្រវត្តិអ្នកប្រើគឺមនុស្សស្រីបងប្អូនណាបាទអ្នកគ្រូបរិញ្ញាបាទគាត់ជិះតិចតិចគឺបរិញ្ញាសិស្សទេបាទហើយផែនឡានធានាជូនបងប្អូនណាផែនឡានស្អាតបាទផ្សិនប្រអប់លេខអីមកស្អាតបងប្អូនណាបាទបាទឥឡូវមើលមួយខ្ញុំទាំងអស់គ្នាបងប្អូនណាបាទនេះ បងប្អូនដើមមកយើងមើលបកកង់អីទៀតទៅបាទបកកង់អីនៅថ្មី90%បងប្អូនបាទបកកង់បាទទាំងមុខទាំងក្រោយទាំងអស់បាទនៅថ្មី90%បងប្អូនណាបាទនេះហើយចំណែកខាងក្នុងក៏ស្អាតដែរបងប្អូនណាបាទផែនខាងក្នុងនេះបងប្អូនណាបាទនេះបងប្អូននេះនេះសបកស្បែកពុកឯងអត់មានលហែកទេបងប្អូនទេបាទម្ចាស់មុនគាត់ប្រើថែព្រោះឯងមនុស្សស្រីគាត់ជិះទៅទៅធ្វើការទៅបរៀនសិស្សតិចតួចទេបងប្អូនណាបាទបាទនេះបាទ អានេះខ្ញុំអត់តន់បិទទៅទៀតយកទៅបិទហើយបងប្អូនណាបាទរៀងនេះខាបតិចបងប្អូននេះបាទនេះបងបាទផ្នែកខាងក្នុងដូចខ្ញុំនិយាយចឹងសាច់ពុកអីក៏នៅស្អាតបងប្អូនណាបាទព្រោះឡាននេះមិនមែនជាឡានដែលប្រើវឹកវើនៅខ្លាំងទេបងប្អូនបាទបាទផ្លាកលេខ 2B សៀមរាបបាទលេខកាត់ឈ្មោះឲ្យស្រេចទៀតបាទមាន QR code អញ្ចឹងបងប្អូនដែលស្រឡាញ់មកចង់បានឆ្លាមបាទបាទឆ្លាមឆ្នាំ01នេះអាចតាក់ទងមកបានបាទតម្លៃខ្ញុំលក់ជូនបងប្អូនតែ6500ទេបងប្អូនណាបាទ6500បាទឆ្នាំ2001បាទបានកៅអីចុចបាន ABS បាទហើយចំណែកសបកកង់នេះបងប្អូនខ្ញុំនិយាយចឹងបាទសបកកង់គឺនៅថ្មីទាំងទាំង4ក្រុមហ្នឹងបាទ90%បាទនេះបាទអញ្ចឹងបងប្អូនយកទៅអត់បាច់ហត់រៀបចំអីទេបងប្អូនណាបាទបងប្អូនគ្រាន់តែគ្រាន់តែចាក់សាំងជិះ ចាក់សាំងឲ្យប្រើបងប្អូនណាបាទបាទបានពណ៌ទឹកប្រាក់បងប្អូនណាពណ៌ទឹកប្រាក់បាទផ្លាកលេខអីគឺមាន QR code ឲ្យស្រេចបងប្អូនបាទបាទហើយអឺនេះជាពុនផ្លែហើយរួចរាល់បងប្អូនបាទអញ្ចឹងបងប្អូនស្រឡាញ់មកតាក់តងមកបងប្អូនណាតាក់តងមកបាទឆ្នាំ2001លក់ជូនបងប្អូនត្រឹមតែ6500ទេបាទហើយចំណែកមួយគ្រឿងនេះឆ្នាំ1998បងប្អូនណាពណ៌ខ្មៅប្រភេទឡានស្អាតដូចគ្នាហើយមួយគ្រឿងនេះខ្ញុំលក់ជូនបងប្អូនត្រឹមតែ46បាទ4600អញ្ចឹងបងប្អូនស្រឡាញ់មកតាក់ទងមកបាទមានចងល់ចង់ដឹងព័ត៌មានអីបន្ថែមអាច call ឬក៏ chat បានបងប្អូនណាបាទបាទអរគុណ។